ផ្សាយតាមម៉ាក់គេនេះបងអាហ្នឹងជាក់ស៊ី100%ថាអស់ក្រវ៉ាត់ ប៉ុន្តែឡានសាំងពេលខ្លះមិនហើយយ៉ាងទេមិនហើយយ៉ាងក៏ស៊ីប្រេងដែរហាក់មានលេចជ្រាបទេតែឡាននេះហើយមកហ្មង អាអានេះនេះជ្រាបជ្រាបជ្រាបប្រេង បាទជ្រាបប្រេងក៏ធ្វើស៊ីប្រេងអាអាហើយនេះក៏បាននេះអត់ដឹងតែអស់គ្រឿងក្នុង100%ហ្មង ហ្នឹងហើយថាក្បាត់ជួយប៉ុន្តែណាឡាននេះដល់ប្រេងវាធ្លាក់ប្រេងចឹងបាទខ្ញុំសង្ស័យ បាទបាទបាទប៉ុន្តែឡានសាំងពីច្រើនខ្ញុំរើអត់សូវមានអាហើយទៅមកទេតែស៊ីប្រេងអត់មានលេចជ្រាបទេ អូ ហើយយូរឡានយើងយូរឆ្នាំហើយលេចជ្រាបតានេះ អានោះបាទខ្ញុំជ្រាបគេជ្រាបខ្ញុំទូ ពេលដែលជួសជុលអាលេចជ្រាបនឹងហើយក៏នៅតែស៊ីប្រេងដែរទោះឡានយើងនឹងមកហុយមិនហើយក៏ដោយករណីដែលស៊ីប្រេងមានច្រើនអានេះដែលខ្ញុំធ្លាប់ជួបអបិសាទផ្ទាល់ណាដែលភ្ញៀវយកមករើខ្ញុំកាមេរី07 LE hybrid អីបិទលេចជ្រាបហើយសិតតែនៅស៊ីប្រេងទេក៏វាកាត់បន្ថយជាងមុនតែនៅស៊ីដែរដោយសារអីដោយសារឡានយើងយូរឆ្នាំហើយអញ្ចឹងបងប្អូនដែលឡានលេចជ្រាបប្រេងម៉ាស៊ីនមុននឹងសម្រេចចិត្តជួសជុលគឺយើងត្រូវគិតគូរថាយើងជួសជុលអាលេចជ្រាបនឹងអស់ប្រមាណដុល្លារហើយយើងរើម៉ាស៊ីនអស់ប្រមាណកុំឲ្យប្រមាណយើងជួសជុលលេចជ្រាបហើយយើងនៅតាមដានទៀតបាទតែឡាននេះយើងមិនបាក់តិចគិតថាជួសជុលលេចជ្រាបឬអត់ទេដោយសារហើយមកនេះបាទនេះហើយភុចភុចមកនេះមុននេះប៉ុន្តែបើឡានយើងលេចជ្រាបចឹងយើងជួសជុលថាលេចស៊ី300លេចឆ្វេងលេចស្ដាំលេចលើលេចក្រោមចឹងជួសជុលអស់ប្រហែល100ក្រាស់អីចឹងទៅហើយបើយើងរើម៉ាស៊ីនអស់ប្រហែលយើងគិនគូអាហ្នឹងទៀតណាបាទប៉ុន្តែឡានយូរឆ្នាំចឹងភាគច្រើនមិនលេចជ្រាបក៏ស៊ីប្រេងម៉ាស៊ីនដែរបងប្អូនគិតមើលទៅប្រហែលឆ្នាំមកចូល20ឆ្នាំជាងហើយអញ្ចឹងយើងចង់ធ្វើម៉ាស៊ីនឲ្យលះឲ្យម្សាបានផលចាយលុយតែម្សាឡានយើងលេងស៊ីប្រេងស្អាតហើយប្រើប្រាស់បានយូរ ឡានខ្ញុំ សម្រាប់ចិត្តយើងលិចជ្រាបឲ្យយើងធ្វើអស់ច្រើនយើងត្រូវគិតថាយើងត្រូវរើម៉ាស៊ីនទាំងមូលឬមួយយ៉ាងណាបាទអញ្ចឹងមានប៉ុណ្ណឹងបងដោយសារខ្ញុំធ្លាប់ចេញវីដេអូមកច្រើនហើយពាក់ព័ន្ធនឹងការដែលអឺការដែលយើងជួសជុលម៉ាស៊ីនផ្នែកលិចជ្រាបមុននឹងជួសជុលគឺយើងទៅតាមដានថាឡានយើងពេលដែលមិនទាន់លិចជ្រាបនេះមានស៊ីប្រេងអត់បើឡានយើងពេលដែលមិនទាន់លិចជ្រាបអត់ស៊ីប្រេងទេ OK អានឹងយើងជួសជុលផ្នែកលិចជ្រាបនឹងឲ្យលែងអីទៅវាលែងស៊ីហើយអានឹងយើងតាមដានអញ្ចឹងប៉ុន្តែបើមិនទាន់លិចជ្រាបហើយស៊ីប្រេងមកហើយនៅដល់ពេលលិចជ្រាបយើងទៅជួសជុលលិចជ្រាបបានផលអីមកវិញនៅតែស៊ីហ្នឹងបាទអញ្ចឹងមានប៉ុណ្ណឹងហ្មងនឹងយើងវិភាគម៉ាស៊ីនដើម្បីអឺជាសារដែលចែកម្លែកទៅកាន់បងប្អូនដែលប្រើប្រាស់ឡានកុំឲ្យយើងជួសជុលទៅវាចាយលុយអស់ពីរដងបាទអញ្ចឹងបងប្អូនមានប៉ុណ្ណឹងបងប្អូនបាទជាសារចែកម្លែកនេះគាត់មកឆែកខ្ញុំឃើញអស់កវ៉ាត់ហើយនេះបាទអញ្ចឹងខ្ញុំប្រាប់គាត់តាមហ្នឹងម៉ាស៊ីនគួរដូរឬមួយរើឬមួយណាល្អជាងបានលម្អិតនៅក្នុងហ្នឹងហើយដូរធានាមួយអាទិត្យមិនធានាលើការស៊ីប្រេងទេខ្ញុំទៅទិញម៉ាស៊ីនគេក៏ចឹងដែរយើងដាក់ជី5000គីឡូបើអត់ស៊ី OK បើស៊ីប្រេងនឹងយើងទទួលយកគុណភាពតាមហ្នឹងកន្លះលីត្រឬមួយតិចតួចជាងហ្នឹងអាហ្នឹងបើណាអាហ្នឹងយើងត្រូវទទួលយកគុណភាពប៉ុន្តែបើបើវាអត់ស៊ីអាហ្នឹងក៏ល្អប៉ុន្តែដូចចាប់ឆ្នោតចឹងប៉ុន្តែបើរើគឺជាក់ស៊ី100%ថាលែងមានលែងស៊ីប្រេងខ្ញុំធានារយៈពេល1ឆ្នាំអានេះសម្រាប់ខ្ញុំរើខ្ញុំដូរក្រវ៉ាត់ដូររេញកម្រិតស្ប៉ាប់ហ្វឺតទីបូស៊ីហ្វឺតប៉ូលីវីលីកែចំម៉ាស៊ីនស៊ីនរបស់ជប៉ុនទាំងប្រេងទាំងឈ្នួលធានារយៈពេល1ឆ្នាំតម្លៃបងប្អូនចង់រើអាចតំណទៅតាម Telegram បានមួយម៉ាស៊ីន330 Highlander ហ្នឹងរើទាំងអស់ថាសាំងម៉ាសុត Lancer សាំងម៉ាសុតអីក៏ដោយបាទរើទាំងអស់ម៉ាស៊ីនសាំងម៉ាសុត5.7អីក៏ដោយបាទចាំមានបងមានតម្រូវការអាចអាចតាក់តងសាក់សបសាក់សួរព័ត៌មានសិនបាទខ្ញុំប្រឹក្សាជូនតាមហ្នឹងបាទអរគុណ។